ការគូចែងលោកសុខតែគូថានៅក្នុងបច្ចុប្បន្នគឺមានការធ្វើកម្មវិធីលោកសុខតែច្រើនហើយដូចជាថ្ងៃនេះផងដែរខ្ញុំបានមកគូចែងក្នុងកម្មវិធីអន្តរជាតិនេះហើយក្នុងការគូចែងគឺមានសម្រាប់សិស្សគ្រប់ថ្នាក់ដូចជាគូចែងប្លុកសំខាន់ថ្នាក់ទី9ប្លុកសំខាន់ថ្នាក់ទី12ហើយអាយដែលសំខាន់គឺពេលដែលគាត់បានចូលរួមក្នុងកម្មវិធីទាំងអស់នេះហើយធ្វើឲ្យពួកគាត់បានទទួលនូវចំណេះដឹងហើយគាត់ទទួលនូវចំណេះដឹងជាច្រើនដូចជាគាត់អាចពង្រឹងសមត្ថភាពខ្លួនឯងគាត់អាចកំណត់ធលនៅការធ្វើខ្លាំងឲ្យគាត់កាន់តែក្លាហានឡើងឲ្យកាន់តែក្លាហានឡើងគឺថាដូចជាការប្រឡងសុខកាយគឺមានឆ្នាំស្រុកខេត្តនិងអាជីវកម្មអញ្ចឹងពេលដែលប្រឡងតាមកម្រិតហ្នឹងគឺមានឆ្នាំស្រុកគឺកម្រិតនៅទៀតអញ្ចឹងទៅឆ្នាំខេត្តវាមានខ្លាំងទៅទៅដល់ពេលឆ្នាំជាតិវាខ្លាំងទៅទៀតដល់ពេលពួកគាត់ចាប់ចូលប្រឡងនៅក្នុងកម្មវិធីអស់ហ្នឹងពួកគាត់នឹងដឹងថាពួកគាត់បានជួបជាមួយនឹងមនុស្សច្រើនព្រោះថាពេលដែលចូលប្រគល់ចែងឬក៏ចូលប្រឡងនេះមួយមិនមែនមានតែគាត់ម្នាក់ឯងទេគឺមានមនុស្សច្រើនចឹងគាត់អាចនឹងធ្វើគាត់ស្គាល់នៅមនុស្សជំនាញខ្លួនគាត់ជាច្រើនហើយគាត់អាចឆែកចំណេះដឹងរបស់ពួកគាត់ម្នាក់ម្នាក់វាដូចគ្នាហើយដូចជាការគិតរបស់ពួកគាត់ក៏ដូចគ្នាដែរចឹងគាត់អាចផ្លាស់ប្ដូរគំនិតទៅយោបល់ឲ្យគ្នាទៅវិញទៅមកហើយដូចជាថ្ងៃនេះផងដែរខ្ញុំបានមកចូលរួមក្នុងកម្មវិធីអ្នកបន្តវេននេះគឺខ្ញុំមានការសម្រេចចិត្តពីខ្លួនឯងហើយមុនហើយគឺសូមដល់ប្រសាតែប៉ុន្តែពួកគាត់បានលើកទឹកចិត្តឲ្យខ្ញុំចូលក្នុងកម្មវិធីហ្នឹងហើយនៅកម្មវិធីហ្នឹងហើយបានជាខ្ញុំសម្រេចចិត្តមកហើយព្រោះថាពេលដែលខ្ញុំចូលប្រគល់ហ្នឹងខ្ញុំគិតថាមានមនុស្សច្រើនតែប្រគល់ជាមួយខ្ញុំដែរហើយអញ្ចឹងគឺខ្ញុំចង់ដឹងពីសមត្ថភាពខ្លួនឯងចង់ពង្រឹងសមត្ថភាពខ្លួនឯងក្នុងការនិយាយនិងវិញ្ញាណជាសាធារណៈហើយការទទួលចំណេះដឹងនោះគឺពិសេសជាមួយថ្នាក់ទី12ពេលដែលគាត់បានចូលប្រគល់នៅក្នុងកម្មវិធីអ្វីមួយថាក្នុងកម្មវិធីអ្វីមួយដូចជាកម្មវិធីអ្នកបន្តវេនហ្នឹងខ្ញុំអាចដឹងពីសមត្ថភាពរបស់ខ្ញុំហើយបើខ្ញុំមានការខ្វះខាតអីច្រើនគឺខ្ញុំអាចបន្តការតាមបញ្ឆានសមត្ថភាពរបស់ខ្ញុំចាំទៀតហើយនៅដូចជាមួយក្នុងចាប់តាមកម្មវិធីហ្នឹងគឺមានការចា៎អញ្ចឹងសិក្ខាសាលាខ្ញុំគិតថាផ្ដល់ផលប្រយោជន៍ដល់អ្នកដែលរៀននៅទី12ច្រើនមែនទែនហើយពេលនោះខ្ញុំបានចូលរួមតតែងមើលក្នុងការ live របស់ Facebook សាលាខ្ញុំគិតថាខ្ញុំគាត់តែស្ដាប់ពេលខ្ញុំអាចចូលច្រើនប៉ុន្តែបើពេលខ្ញុំបានចូលរួមទៀតអាចជាច្បាស់ជាងនេះទៀតអញ្ចឹងនិយាយជាមួយនឹងបងនៅខាងក្រៅខ្ញុំ
និយាយមកឃើញអត់ភ័យហើយខ្ញុំនឹងមានការថាអារម្មណ៍ខ្ញុំល្អខ្ញុំអាចនឹងរឹងនឹងខ្ញុំអាចនឹងនិយាយបានផងចុះតាំងឥឡូវយើងនិយាយតាមពីការសង្កេតចិត្តតាមរហូតតាមដើមមកចាស្គាល់កាក់គេទៅថ្មីថៃបាច់បានចោះឈ្មោះសង្កេតចិត្តចោះឈ្មោះអីចឹងនិយាយទៅគឺខ្ញុំស្គាល់កម្មវិធីហ្នឹងដែលបងស្រីថាខ្ញុំចូលតាមបងរតនាប៉ុន្តែខ្ញុំឃើញកម្មវិធីមុនបងរតនាតែខ្ញុំទៀតតែខ្ញុំគិតថាខ្ញុំចង់ចូលតែមិនដឹងថាចូលតាមណាហើយខ្ញុំគាត់ដឹងថាបងរតនារៀននៅស្លាហ្នឹងដែរប៉ុន្តែដល់ពេលគាត់តាមបង្កើតនៅផេកមួយបង្កើតនៅក្រុមមួយដល់ពួកខ្ញុំសម្រាប់ទៅទី12ដល់ពេលអញ្ចឹងគាត់បានប្រាប់ព័ត៌មាននឹងឲ្យពួកខ្ញុំដល់ពេលគាត់បានប្រាប់ព័ត៌មានហ្នឹងខ្ញុំនៅរហូតសុខចិត្តឃើញព័ត៌មានហ្នឹងហើយខ្ញុំគាត់គាត់ថាបើខ្ញុំចង់ដាក់ពាក្យចង់គាត់តាមសញ្ញាបងវិញមិនយល់ទៅចេញផងយ៉ាងណាចាវិញចុះទៅផងណាដូចដែលគាត់បានចូលក្នុងកម្មវិធីចេញផ្សេងតែគាត់នៅបាក់មកការនេះទី1ដូចជាគាត់ប្រកែក៏មានប្រកែប៉ុន្តែគាត់បានចូលក្នុងនេះព្រោះអីគាត់អត់ជាជាក់លើខ្លួនឯងហើយគាត់គិតថាគាត់ប្រកែនៅក្នុងឆ្នាំឯងក្នុងឆ្នាំនោះវាមានដូចថា30អ្នកឬ40អ្នកប៉ុន្តែគាត់ប្រកែនៅគាត់វាបានលេខ1មែនប៉ុន្តែពេលដែលគាត់ទៅប្រគួតប្រជែងគឺនឹងច្រើនអញ្ចឹងពេលថាអាចនឹងមានអ្នកខ្លាំងជាងគាត់មានអ្នកខ្លោចជាងគាត់ប៉ុន្តែគាត់អត់ជាជាក់លើខ្លួនឯងធ្វើឲ្យគាត់បាត់បង់ឱកាសហើយជាអ្នកដឹកនាំគាត់នឹងធ្វើអត់ទៅជាជាពិសេសគឺនៅតាម
ចឹងគួរតែបង្កើតដូចជាកម្មវិធីសិក្សាធ្វើតេស្តសិក្សារបស់គាត់ហើយបង្កើតចឹងទៅពេលដែលសិស្សទាំងអស់គឺគាត់អាចដឹងថាសមត្ថភាពសិស្សនៅក្នុងសាលាហ្នឹងប៉ុណ្ណាប៉ុណ្ណាហើយឥឡូវក្នុងបច្ចុប្បន្នហ្នឹងគឺគេបណ្ឌិតទេអេគឺមានថាគេឈ្មោះច្រើនចឹងសាលាមួយមួយតែតែចង់ឲ្យសិស្សរបស់សាលារបស់គាត់ហ្នឹងជាប់នីតិអេអញ្ចឹងសាលាគួរតែធ្វើកម្មវិធីធ្វើតេស្តតាមរៀបតាមខែត្រូវតែវត្តស្ទង់សិស្សដូចជាសិស្សណាខ្សោយសិស្សណាខ្លាំងហើយឲ្យពួកគាត់ឃើញអញ្ចឹងចង់ដឹងពីគាត់អញ្ចឹងអាចសាលាអាចដឹងថាសិស្សប្រភេទណាដែលគួរតែបងគាត់ពន្យល់គាត់ឲ្យគាត់នឹងបានពិន្ទុល្អសម្រាប់យកនីតិអេហើយសិស្សប្រភេទណាដែលគាត់នៅមានកម្រិតទាបហើយពរឿងសមត្ថភាពរបស់គាត់ឲ្យកាន់តែខ្លាំងឡើងឲ្យបានជោគជ័យទាំងអស់គ្នានាំមកជូនដោយវិទ្យាស្ថាន CEO បង្វឹកនិស្សិតឲ្យក្លាយជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែនិងក្លាយខ្លួនជាអ្នកមានថ្ងៃអនាគត CEO Master Club បង្វឹកម្ចាស់អាជីវកម្មឲ្យក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលធនាគារឯកទេស Eon Cambodia PLC សាមញ្ញរហ័សងាយស្រួលធនាគារអភិវឌ្ឍជនបទដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមក្រុមហ៊ុនថ្នាំពណ៌ជាតិ Campaign ជាជំរើសដើម្បីសោភ័ណភាព